ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមនិយាយអំពីការវិភាគប្រឡង topic ក៏ដូចជាប្រឡងសាវិទ្យាក្នុងប្រូក្រាមដូចសាមីបងប្អូនឆានមកសួរច្រើនតទៅនឹងថ្ងៃប្រឡងតទៅនឹងការចុះឈ្មោះអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើវីដេអូនេះឡើងដើម្បីជំនួយដល់បងប្អូនអញ្ចឹងបងប្អូនដែលឆានមកសួរខ្ញុំបងប្អូនមើលវីដេអូនេះណែនាំបានឬក៏ឆានមកខ្ញុំនឹងផ្ញើ link វីដេអូនេះណែនាំជូនអញ្ចឹងបងប្អូនអាចមើលបានជាដំបូងខ្ញុំនឹងណែនាំវគ្គចុះឈ្មោះប្រឡង topic ប្រឡង topic មានប្រឡងសាក់3ដងទៀតប្រឡងតាម computer ម្ដងនិងប្រឡងតាមកណ្ដាស់ម្ដងហើយខ្ញុំបញ្ជាក់ថាខ្ញុំក៏មានវីដេអូវគ្គវិញ្ញាសា topic ផងដែរសម្រាប់បងប្អូនដែលចង់យកវីដេអូវិញ្ញាសាយកទៅសិក្សាដើម្បីប្រឡងយកធំ topic 2ខ្ញុំមកដាក់ដូរវិស័យ7បានអញ្ចឹងអាចរៀនជាមួយខ្ញុំដែលខ្ញុំពយល់ពីវិញ្ញាសាតាមសភៅ topic នេះអញ្ចឹងទីមួយខ្ញុំណែនាំពីការប្រឡងតាម computer ការប្រឡងតាម computer គឺចុះឈ្មោះថ្ងៃ23ខែ7រហូតដល់ថ្ងៃទី9ខែ8អញ្ចឹងគឺចុះឈ្មោះយូរដែរហើយប្រឡងគឺថ្ងៃទី28ខែ9ហើយខ្ញុំបញ្ជាក់ចុះឈ្មោះតាមកុំព្យូទ័រការប្រឡងវាដូចទៅនឹងក្រដាស់ដែរគ្រាន់តែយើងចុចនៅក្នុងកុំព្យូទ័រហើយការបងទៅខាងស្ងួនដូចជា7000វ៉ុនតែងពីប្រឡងតាមកុំព្យូទ័រណាហ្នឹងបើសិនជាបងប្អូនប្រឡងគឺប្រឡងថ្ងៃសៅរ៍ហើយមួយទៀតបើប្រឡងតាមក្រដាស់គឺចុះឈ្មោះថ្ងៃទី6ខែ8រហូតដល់ថ្ងៃទី12ខែ8ចុះឈ្មោះប្រឡងថ្ងៃទី10ខែ11អញ្ចឹងប្រឡងអូថ្ងៃទី6ខែ8ដល់ថ្ងៃទី12ខែ8ចុះឈ្មោះប្រឡងថ្ងៃទី13ខែ10អញ្ចឹងប្រឡងថ្ងៃទី13ខែ10អាហ្នឹងសម្រាប់ប្រឡងខែ10មួយទៀតប្រឡងម្ដងទៀតគឺនៅថ្ងៃទី10ខែ11អញ្ចឹងមានខែ10ខែ11សារ2ហ្នឹងឯងកំឡងតាមបន្តាអញ្ចឹងសម្រាប់បងប្អូនដែលចង់ប្រឡងខែ11ថ្ងៃទី10គឺបងប្អូនត្រូវចុះឈ្មោះថ្ងៃទី9ខែ3ដល់ថ្ងៃទី9ខែ9ហ្នឹងចាប់ដើមចុះឈ្មោះដល់ពេលប្រឡងគឺ2ខែក្រោយអញ្ចឹងណា2ខែក្រោយអញ្ចឹងនេះតារាងប្រឡងតាមវគ្គ topic អញ្ចឹងបងប្អូនចង់ប្រឡងអាចត្រៀមចុះឈ្មោះបានហើយខាងខ្ញុំក៏មានទទួលសេវាប្រកាស ID សេវាចុះឈ្មោះក៏ដូចជាមានវិញ្ញាសាវគ្គ topic ដើម្បីបញ្ចូលបងប្អូនហើយបងប្អូនអាចសិក្សាខ្លួនឯងនៅផ្ទះត្រៀមទៅប្រឡងដើម្បីយកទទួលវិសាផងដែរបន្តមកទៀតគឺវគ្គសាវិទ្យាប្រូក្រាមវគ្គសាវិទ្យាប្រូក្រាមប្រឡងតាមកុំព្យូទ័រគេមានតារាងឲ្យយើងប្រកាសទេអញ្ចឹងតោះឡើយយើងសាឆៃមើលគេប្រកាសគេចុះឈ្មោះតែម្ដងហើយការប្រឡងតាមកុំព្យូទ័រវាមានតែ2តំបន់ទេគឺនៅខ្វាំងយ៉ងនិងនៅថេជុនតែគាត់ណាប្រឡងតាមកុំព្យូទ័រប្រឡងឲ្យ3ថ្ងៃចេញលទ្ធផលហើយហើយចំពោះការប្រឡងតាមកតានឹងគឺចេញតារាងឲ្យយើងនេះគឺជាតារាងប្រឡងសាវិទ្យាប្រូក្រាមតាមរយៈកតាប្រឡងឯសៅហើយពីចិត្តមានគ្រប់តំបន់នេះមួយទៀតខាងខ្ញុំក៏មានវគ្គវិញ្ញាសាសាវិទ្យាប្រូក្រាមសាចំប្រកបនេះផងដែរដែលយើងរៀនសំណួរគ្រីយើងរៀនវិញ្ញាសាសម្ភារតនេះក៏ដូចជាមានវគ្គវីដេអូមេរៀនតាមសភាក្រសួងពីកម្រិត1ដល់កម្រិត4ហើយកម្រិត5យើងរៀនមេរៀនសង្គមក្រេនិងវិញ្ញាសាអញ្ចឹងបងប្អូនដែលខ្សោយមេរៀនខ្សោយមេរៀនពាក្យវយាករណ៍វប្បធម៌រ៉េដូចជាសន្និបាតប្រចាំថ្ងៃអីយល់ល្អរៀនមេរៀនសិនពួកខ្ញុំមានមេរៀនតាមសភាសាវិទ្យាប្រូក្រាមជាវីដេអូតាមលំដាប់ដែលបងប្អូនអាចសិក្សាគ្រប់ពេលទាំងនេះងាយយល់រៀនប្រើប្រាស់ប្រចាំថ្ងៃផងហើយរៀនដើម្បីប្រឡងដូចវិសាផងអញ្ចឹងយើងរៀនហើយយើងទៅប្រឡងពីច្រើនបងប្អូនយើងជោគជ័យយ៉ាងស្រួលតែបើបងប្អូនអត់រៀនទេទៅប្រឡងពីច្រើនយើងប្រឡងម្ដងពីរដង3ដងគឺដិតផកស្លោះទេអញ្ចឹងណាអញ្ចឹងចំពោះថ្ងៃប្រឡងនេះបងប្អូនដែលចង់ប្រឡងនៅខែ8អញ្ចឹងគឺត្រូវចុះឈ្មោះពីថ្ងៃទី9ខែ7រហូតដល់ថ្ងៃទី13ខែ7អាហ្នឹងចុះឈ្មោះហើយប្រឡងថ្ងៃទី3ខែ8ប្រឡងឯសៅមួយទៀតប្រឡងលើកទី7គឺប្រឡងនៅខែ10ខែ10ថ្ងៃទី19ខែ10ថ្ងៃទី19ប្រឡងតែការចុះឈ្មោះគឺចាប់ផ្ដើមចុះឈ្មោះពីថ្ងៃ1ខែ10ទៅរហូតដល់ថ្ងៃទី5ខែ10អញ្ចឹងគឺចុះឈ្មោះ5ថ្ងៃបន្តមកលើកទី8គឺប្រឡងខែ11ថ្ងៃ30អញ្ចឹងខែ11ថ្ងៃ30
អឺប្លង់អញ្ចឹងយើងចាប់ដើមចុះឈ្មោះពីថ្ងៃ12ថ្ងៃ12ខែ11ទៅអានឹងចុះឈ្មោះរហូតដល់ថ្ងៃទី16ខែ11អញ្ចឹងថ្ងៃចុះឈ្មោះបន្តមកថ្ងៃប្លង់ហើយលទ្ធផលចេញគឺបងប្អូនមើលខាងក្រោយថ្ងៃប្លង់ខែ10ចេញខែ11ប្លង់ខែ11ចេញខែ12អញ្ចឹងវាខុសគ្នាអឺចិត្តកន្លះខែអញ្ចឹងណាអញ្ចឹងនេះជាតារាងអញ្ចឹងសង្ឃឹមថាបងប្អូនអាចអឺប្លង់អាចប្លង់បានគ្នាអឺមើលតាមហ្នឹងទៅចុះឈ្មោះបានហើយហើយខ្ញុំមានទទួលវគ្គសិក្សាអឺមានទទួលបរិញ្ញាបត្រវគ្គសិក្សាជីវវិទ្យាក៏ដូចជាទទួលចុះឈ្មោះប្រកាសឯកជនសម្រាប់បងប្អូនត្រៀមប្រឡងណាអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសេវាកម្មទាំងអស់ហ្នឹងអាចឆានបានក៏ដូចជាខ្ញុំមានសភៅពាក្យនៅវិយាករគ្រប់រដ្ឋសម្រាប់ជំនួយបងប្អូនរៀនវិយាករក៏ដូចជាសភៅវិញ្ញាសាសភៅមេរៀនសង្គមកលេនិងវិញ្ញាសាអញ្ចឹងបងប្អូនរៀនពាក្យវិយាកររៀនសង្គមកលេរៀនវិញ្ញាសាអញ្ចឹងក៏ជំនួយបងប្អូនសម្រាប់ការប្រឡងផងដែរបាទហើយអូខេអញ្ចឹងវីដេអូថ្ងៃនេះមានប៉ុណ្ណឹងសង្ឃឹមថាជំនួយដល់បងប្អូនត្រៀមប្រឡងហើយបងប្អូនដែលចង់សិក្សាបងប្អូនចង់បានសភើអាចឆានមកកាន់ពេកខ្ញុំមករៀបចំជូនអរគុណជំរាបលា